បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទទាំងព័ត៌មានមកថ្មីទៀតហើយមកជម្រាបជូនដែលមានចំណងជើងថាសូមចូលរួមរំលែកទុកផងអានអ្នកនាងផនសុផារីកំពុងតែជួបទុកធំដោយបានបាត់បង់មនុស្សជាទីស្រឡាញ់របស់ខ្លួនដែលត្រូវជាបាទមុនចូលទស្សនានឹងតាមដានព័ត៌មានសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទពិតជាមានអារម្មណ៍រន្ធត់ខ្លាំងណាស់ចំពោះដំណឹងដាក់ក្រុមក្រុមមួយនេះដែលបានកើតឡើងលើក្រុមគ្រួសារមួយដោយបាត់បង់សមាជិកក្រុមគ្រួសារកូនទាំងនៅវ័យក្មេងដែលបានបន្សល់ទុកនៅវិបដិសារីចំពោះខ្លួនគណៈដែលកូនឈឺមិនគិតថាមិនអីគ្រាន់ផ្សំថ្នាំតាមអសតស្ថានតែចុងក្រោយបែរជារឿងបែបនេះទៅវិញបើយោងទៅតាមករណី Facebook ឈ្មោះផនសូផារីបានធ្វើការលើករាប់ឲ្យដឹងថាក្មួយមីងអើយក្មួយចេះណាស់មីងទទួលយកមិនបានទេទម្រាំកូនធំបានប៉ុណ្ណឹងតើអនុសាវរីយ៍ច្រើនប៉ុណ្ណាជាមួយម្ដាយឪពុកយាយតាអ៊ំពូមីងបងប្អូនក្មេងកំពុងពេញចេះពេញគួរឲ្យស្រឡាញ់មានតែអារម្មណ៍អ្នកបាត់បង់ទេដែលទើបដឹងសូមផ្ដាំដល់អាណាព្យាបាលទាំងអស់ដែលបានមានកូនតូចតូចដែលឧស្សាហ៍ឈឺក្តៅខ្លួនរលាកបំពង់កឈឺជាយើងញាប់កុំគិតថាមិនអីហើយចេះតែផ្សំថ្នាំតាមហ្វាម៉ាស៊ីដែលមិនបានដឹងពីកម្រិតថ្នាំត្រឹមត្រូវនិងជំងឺត្រូវយកទៅមន្ទីរពេទ្យដែលមានជំនាញវិនិច្ឆ័យឲ្យបានច្បាស់ពិនិត្យឈាមជំងឺគ្រុនប្រហែសឲ្យសោះកុំឲ្យទាល់តែធ្ងន់គឺសល់តែពាក្យថាសោកស្ដាយតែប៉ុណ្ណោះសូមក្មួយទៅឲ្យបានសុខណាក្មួយស្រីក្មួយលែងពិបាកហើយគេងឲ្យបានស្រួលចុះណាក្មួយណាបាទឥឡូវនេះគឺជាការសោកស្ដាយមួយជាទីបំផុតបាទក៏កូនឈឺបាទមិនបានយកទៅពេទ្យទេបាទគាត់បានផ្សំថ្នាំនៅតាមផាមស៊ីផ្សេងផ្សេងដែលពុំដឹងពីរោគវិនិច្ឆ័យអីបាទឥឡូវនេះគាត់សោកស្ដាយកូនរបស់គាត់បាទកំពុងតែពេញស្រឡាញ់បែរជាលាចាកលោកទៅវិញបាទសូមអាណាព្យាបាលទាំងអស់មេត្តាប្រុងប្រយ័ត្នមែនទែននៅពេលកូនឈឺក្តៅបាទរលាកបំពង់កឬក៏អ្វីផ្សេងផ្សេងបាទសូមប្រញាប់បញ្ញាឡើងដើម្បីទៅមន្ទីរពេទ្យបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា។